សូមជូនកម្មវិធីរស្មីព្រះពុទ្ធសាសនាការអប់រំក្រមសីលធម៌និងគតិជីវិតកម្មវិធីនេះបង្កើតឡើងក្នុងគោលបំណង6យ៉ាងគឺ1ដើម្បីបញ្ជ្រាបនិងបណ្ដុះនូវថ្នាលគំនិតនៃភាពត្រឹមត្រូវតាមគន្លងព្រះធម៌2ដោះស្រាយបញ្ហាជីវិតប្រក្រតីប្រចាំថ្ងៃនិងប្រតិបត្តិត្រឹមត្រូវតាមបែបផែននៃជីវិត3ការពារនិងរាំងស្កាត់រាល់ការជឿជ្រុលនិយម4លើកកម្ពស់មរតកអរិយធម៌និងកែតម្លៃសាសនា5ចូលរួមទប់ស្កាត់ភាពអសន្តិសុខភាពចលាចលវឹកវរនិងភាពអនាធិបតេយ្យ6បង្កើតសមត្ថភាពពិតប្រកបដោយមនសិការយល់ដឹងដល់បរិស័ទនៃវិជ្ជាជីវៈនមោរេកិរិយានមស្ការថ្វាយបង្គំមេនៃខ្ញុំប្រការណាអធុចូលមានភគវតោចំពោះព្រះដូមានប្រភិកតសៈអង្គនោះអរហតោព្រះអង្គជាព្រះអរហន្តដ៏ប្រសើរសម្មាសម្ពុទ្ធស័កទ្រង់ត្រាស់ដឹងនៅញាយធម៌ទាំងពួងដ៏ប្របីចំពោះព្រះអង្គឥតមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយនមធុរតនតយសៈវន្តេមិខ្ញុំប្រការណាសូមនមស្ការចំពោះទិដៅគុណកៅទាំង3នៃបត្រៃរតដែលមានប្រពុតប្រធរនិងព្រមទាំងព្រះអរិយសង្ឃដោយសេចក្តីគោរពពងពូបំផុតក្នុងលោកនិងសូមធ្វើសេចក្តីនមស្ការគោរពចំពោះមន្ត្រីសង្ឃគ្រប់ឋានានុក្រមទាំងអស់ដោយសេចក្តីជ្រះថ្លានមស្ការចំពោះព្រះសមាជិកគ្រប់អង្គក៏ដូចជាព្រះមហាថេរនិងអនុថេរដោយសេចក្តីរាប់អានសាសនានមស្ការអ្នកប្រគ្រូជាអធិការនិងព្រះធារានុធារៈគ្រប់គ្រប់ព្រះអង្គផងដែរទាំងនឹងណាហើយធ្វើសេចក្តីនឹករលឹកដល់ពុទ្ធបរិស័ទគ្រប់មជ្ឈដ្ឋានដែលកំពុងតាមដានស្ដាប់ក្នុងកម្មវិធីរស្មីព្រះពុទ្ធសាសនាការអប់រំក្រមសីលធម៌និងគតិជីវិតនេះណាហើយថ្ងៃនេះញោមគឺត្រូវនឹងថ្ងៃណា8កើតខែអាសាឍឆ្នាំវកអត្តសកពុទ្ធសករាជ2560ត្រូវនឹងថ្ងៃទី12ខែកក្កដាឆ្នាំ2016ហើយក៏មានប្រវត្តិមេអាត្មាភាពព្រះភិក្ខុពុទ្ធសរណោពឿនប៊ុនធឿនជាព្រះប្រធានរួមទាំងមានវត្តមានសាមណេរសិលៈសង្ឃវរោឡៃសរតិនណាថ្ងៃនេះគឺមានពីព្រះអង្គក្នុងការលើកឡើងសម្ដែងអំពីណាកងធរក៏ដូចជាលើកអំពីរឿងបជាដកដែលពុទ្ធបរិស័ទមានការតាមដានស្ដាប់នេះក៏ដូចជាមានការបើកប្រព័ន្ធទូរស័ព្ទអីចឹងទៅដើម្បីទទួលរាល់បញ្ហាកម្មដែលបរិស័ទមានការចង់ចូលរួមសួរអីចឹងទៅបាទនេះជាដំណោះស្រាយមួយសម្រាប់ជាវិស័យអប់រំដល់ពុទ្ធបរិស័ទគ្រប់មជ្ឈដ្ឋានព្រោះថាឥឡូវនេះញាតិញោមគឺសម្បូរពធណាស់នៅក្នុងព្រះរាជាណាចក្រកម្ពុជាយើងនឹងណាបធររត់ចូលមុងអស់ហើយញាតិញោមនឹងប៉ុន្តែដល់ឡែកខ្វះតបរិស័ទជាអ្នកដែលយល់ដឹងវាមានភាកតិចមានប្រធរច្រើនប៉ុន្តែណាខ្វះអ្នកយល់ដឹងញាតិញោមណាក្នុងចំណុចទាំងអស់នេះដោយសារតែយើងជាអ្នកសិក្សាយោយោណាស្ដាប់
គ្រាន់តែពីរោះសំឡេងអីចឹងទៅអត្តន័យវាអត់មានខ្លឹមសារអីក៏វាមិនមែនជាការដែលយើងស្ដាប់យកចំណេះដឹងដែរញាតិញោមណាដូចជាកម្មវិធីដតីអីហ្នឹងណាមានស្មូតមានកំណាបអីមានច្រើនព្រោះហើយបរិស័ទខ្លះចឹងទៅគាត់សនំពណ៌ណាមិនឲ្យមានស្មូតមានអីទេដោយសារតែក្នុងរយៈពេលមួយសប្តាហ៍វាមាន2ថ្ងៃវាអត់មានអ្វីដែលផ្ដល់នៅចំណេះដឹងរបស់បរិស័ទចឹងណាវាគ្រាន់តែព្រោះលងលួយចឹងចូលចិត្តណាញាតិញោមភិកច្រើនចូលចិត្តណានទីស្មូតហ្នឹងណាប៉ុន្តែកម្មវិធីនេះណាมันអាចនឹងដើម្បីដកបានទេដោយសារញាតិញោមភិកច្រើនចូលចិត្តស្ដាប់ស្មូតណាដល់ពេលដែលថ្ងៃណាច័ន្ទគីពុទ្ធនិងថ្ងៃសៅរ៍អាទិត្យណាក្នុងមួយអាទិត្យ